អូននោះចាប់បានស្រេចឆោជូនចាប់បានស្ដាយស្ដាយក្រុមថតកូនកូនជ្រូកជាង30នាក់ដែលថតរឿងកราวសាច់ទាំងយប់ទាំងថ្ងៃហើយថែមទាំង live វីដេអូផ្ទាល់ទៀតផងជាពិសេសនៅថ្ងៃទី11ខែធ្នូឆ្នាំ2022កន្លងទៅនេះសមាជិកថៃមួយក្រុមបានរួមគ្នាសម្រុកទៅបង្ក្រាបក្របួចជនជាតិចិនមានប្រុសមានស្រីមួយក្រុមដែលនាំគ្នារកស៊ីរួមភេទផលិតជារឿងអាភៀសដាក់លក់តាមអនឡាញបង្កឲ្យមានការភៀសផ្អើលជាខ្លាំងប្រតិបត្តិការចុះបង្ក្រាបមួយនេះបានប្រព្រឹត្តទៅនៅបន្ទប់ខណ្ឌមួយកន្លែងនៃខេត្តឈុនបុរីប្រទេសថៃដែលជាកន្លែងទីតាំងធ្វើសកម្មភាពរបស់ក្រុមជនជាតិចិនខាងលើព័ត៌មានបានឲ្យដឹងទីថាគណៈចូលទៅគោះកកាយសម្រុករកស៊ីផលិតរឿងអាភិមួយនេះភ្លាមៗគេចាប់ឃាត់ខ្លួនបានអ្នកថតព្រមទាំងអ្នកសម្ដែងប្រុសស្រីមានទាំងជនជាតិចិននិងជនជាតិថៃចំនួន8នាក់ចំណែកឯផតតាំងវិញគេប្រមូលបានវត្ថុតាំងជាច្រើនជាង50ដោយក្នុងនោះរួមមានទឹករំអិលថ្នាំសម្រាប់ព្រមទាំងស្រោមអនាម័យជាច្រើនប្រអប់ហើយក៏មានឧបករណ៍សម្រាប់ថតវីដេអូដូចជាទូរស័ព្ទដៃចំនួន12គ្រឿងនិងទូរទស្សន៍ចំនួន4គ្រឿងទៀតជាមួយគ្នានេះសមត្ថកិច្ចថៃបានឲ្យដឹងទីថាក្រុមមួយនេះត្រូវបានតាមដានយូរណាស់មកហើយគេរកស៊ីដោយបើកឲ្យមនុស្សចូលទៅមើលវីដេអូអាភិសតាម website ជាពិសេសមានទាំងការ live ផ្ទាល់ទៀតសម្រាប់អតិថិជនក្រុមមួយនេះគឺនាំគ្នាសម្ដែងទាំងយប់ទាំងថ្ងៃដោយមានអ្នកសម្ដែងទាំងប្រុសទាំងស្រីនិងភេទទី3សរុបរហូតដល់ទៅ30នាក់ដែលពួកគេបដូរគ្នាសម្ដែងរយៈពេល6ម៉ោងម្ដងទៀតផងរលពេលពេចដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុម Channel YouTube របស់យើងខ្ញុំផងសូមកុំភ្លេចជួយ Subscribe ក៏ដូចជា Follow Page ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនគិតទៀតសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់សូមកុំភ្លេចរង់ចាំទស្សនាឃ្លីបបន្តសូមអរគុណសូមជម្រាបលា